នេះគឺយើងទទួលបានការចូលរួមភាគច្រើនគឺជាតារាសម្ដែងចា៎ប៉ុន្តែសមត្ថភាពក្នុងការបកស្រាយរបស់ចម្រៀងជួនកាលតារាសម្ដែងពិតមែនតែគាត់ចេះចូលចិត្តច្រៀងចា៎គាត់ចូលចិត្តច្រៀងព្រោះថាពេលខ្លះគឺគាត់មិនអាចចង់និយាយថាអត់ដែរនៅឃើញចាប់អាជីពជាតារាចម្រៀងឯងគាត់គិតតែខ្លួនឯងច្រៀងលេងលេងហ្នឹងណាចា៎ឥឡូវយើងចង់ដឹងថាតើវត្តមានតារាកាយរបស់យើងនៅសប្ដាហ៍នេះគឺជាតារារូបណាខ្លះជាដំបងសូមសម្លេងស្វាគមន៍ជូនដល់សុភមនារីតារាកាយទី1ដារាកាយរបស់យើងមានសួរសេលៀបជម្រាបសួរសុខសប្បាយអត់សុខសប្បាយបងចុះបងទាំងពីរដូចគ្នាសុខទុក្ខធម្មតាហាត់ពត់សរេងបានរៀងច្បាស់ជាងមុននៅច្បាស់តាបងតែហើយលឺបងប្អូនគាត់ដាក់រហស្សនាមឲ្យមិនសំលេងកូនឆ្មាកូនឆ្មាចា៎និយាយទៅពីកណ្ដាលតាំងពីក្មេងមកសំលេងចឹងរហូតឬក៏យើងទៅពេលដែលយើងធំដឹងក្តីមកសំលេងបាយមែវឥឡូវអត់ទេបងតាំងពីទូចមកគឺចាំហ្មងមែវតាំងពីទូចចាបងចឹងយើងទៀមទាការចាប់អារម្មណ៍មួយចាបងឲ្យតែយើងនិយាយស្ដីមកដល់គេចាប់អារម្មណ៍គាត់ទៅលឺសំឡេងញ៉ៃញ៉ៃមកអោមួយហ្នឹងឯងមានណាទីមិនបច្ចេអីសំឡេងចឹងណាចេះឈ្នះគេបងមិនចឹងតែបច្ចេសំឡេងចឹងល្អស្រួយបាទចេះទៅគឺគេមកផាំងមកវិញសំឡេងអត់ដល់គេឈប់ឯងអូខេអរគុណចាស់ហើយការចូលរួមនៅសប្ដាហ៍នេះអាចសង្ឃឹមយកឈ្នះប្រមាណភាគរយដែរមើលទៅបើតាមការគិតស្ទង់ខ្លួនឯងសុំតែ 50% បានណាបង 50% ណា 50 ទៀតយើងមិនដឹងថាមិនម៉ាណាទុកវាចោលមួយឡែកសិនអរគុណណាជូនពរសំណាងល្អទទួលបានជោគជ័យអរគុណសូមសំឡេងស្វាគមន៍មួយបាទចាទីកន្លែងបានចាសំជួយចាជាបន្តទៀតអរិយាសូមសំឡេងទៅដៃជូនដល់តារាកិត្តិយសទី2ជីស៊ីក្លូទៅសាទៅបីเธอเซ็นสไลด์ไปอาพาร์ทโอ้ไปอาพาร์ทคุณสมาแต่พาร์ทมันไม่ทำเต็มอีกเกนี่ยังมาทำไมโอ้จีซิคโลเธอสาจังเธอเสื้อจราหนังเธอมาใส่ปิ้งมุมจอดสอดอีตุยเอาเกยเจ้าเท้าจิ้งลายสาวใหม่ไปอาพาร์ทที่ท้ายโอ้មួយថ្ងៃមួយថ្ងៃខ្ញុំមកវល់តែជីស៊ីក្លូមើលស្រីស្រីបាទជីក្លូនៅរឿងជីស៊ីក្លូមើលស្រីស្រីក៏ខ្ញុំស្ម័គ្រចិត្តដែរអាសាសរេសវកំជូនដល់លោកកក្កដាបាទជាសួរទីកោបាទជាសួរសិតសឹងតែអ្នកបកាយជ្រៀងហ្នឹងនេះបាទជ្រៀងកែខ្លាំងបាទធ្លាប់ជ្រៀងលេងអីនៅក្រៅមួយសិលៀបអត់សិលៀបម្ដងម្កាលដែរតែពេលខ្លះសិលៀបជ្រៀងពេលខ្លះលឺសំឡេងខ្លះលឺសំឡេងអញ្ចឹងបាទប៉ុន្តែបើសិនជាប្រឡងប្រគួតប្រជែងចុចប៊ូតុងវិញមើលទៅអ្នកទាំងពីរមួយណាមានប្រៀបខ្ញុំគិតថាអត់ដឹងដែរអីដល់បងឯងបាត់ហើយខ្ញុំដល់សុំចាញ់ទៅត្រាលើកទីប្រហែលហើយដែលចូលរួមកម្មវិធីបើទៅឆាសម្រាប់ខ្ញុំណាគឺជាលើកទី1ហើយតែបាទតែស្ទីតយោចាស់ចូលច្រើនដងតែស្ទីតយោស្ដីបងបងខាង producer គាត់បានខប់ហ្នឹងចូលរវល់រហូតបាទចាមិនថាអត់ចង់ចូលលេងទេចង់ឲ្យរវល់ហើយមិនដែររវល់លើកអាតែរវល់អរិយឃើញអាសាលេងបាល់ថ្ងៃមុនហ្នឹងខ្ញុំលេងនៅក្នុង Instagram ហ្មងអញ្ចឹងហ៎មិនឃើញថាពងលេងបាល់ធ្លាក់តកឲ្យខ្ញុំពេលហ្នឹងខ្ញុំឆាតសួរតែអត់ឃើញតមកវិញភ្លាមអរិយចឹងមិនដែរហេងមែនទេចំថ្ងៃលេងបាល់ត្រាងបាល់សិតតកតកថ្ងៃហ្នឹងខ្ញុំឃើញផងដែរតែរំយ៉ាងមិនដែរពេលហ្នឹងទៅពេលហ្នឹងលេងបាល់ធម្មតាហ្មងក្តៅមែនតើបាទតែលេងចិត្តស្ទីបយោចឹងហ្នឹងបាទតែលេង
ធ្លាក់បំមកខ្ញុំថាលេងមកទីណាគប់ឯមកអញ្ចឹងណាហ្នឹងហើយចាប់តមកប្រហែលជា10នាទីក្រោយធ្លាក់មកប្រពន្ធកូនកូនដៃហ្នឹងហើយមានបានភ្លក់រសជាតិតកហ្នឹងមានរសជាតិម៉េចមានភ្លក់ហើយខ្លិចពុលអរគុណច្រើនអញ្ចឹងសិទ្ធយោថ្មីសង្ឃឹមប្រហែល100មានជំនិតមានសង្ឃឹម50ហ៎លៀប50ពេតែឡើយខ្ញុំសង្ឃឹមតែ 51% បាន 51% ទុក49នេះអបធីកោបាន1ហ្នឹងតែមិនដែរពេលបានចូលជាមួយកម្មវិធីឆាឆាបាទមានអីអារម្មណ៍ធម្មតាអូយសួរខ្ញុំដែរសួរខ្ញុំអានេះសួរខ្ញុំមែនបាទសួរខ្ញុំធម្មតាខ្ញុំរីករាយអូខេចង់និយាយតែឡើយជើងយើងចូលកន្លែងគាត់ធ្វើទីកោវិញអរេដល់ជំនួយយ៉ាងធ្វើទីកោមិនធ្វើមិនអត់ធ្វើធ្វើធ្វើហ្នឹងហើយបើថាធ្វើតែធ្វើទេបាទមែនរត់អរិយអរបស់តែចិត្តចង់ទៅទៅអរគុណច្រើនចាអាចទៅកាន់ទីកន្លែងបានចាជួយគាត់ស្វាគមន៍ស្វាគមន៍មួយបាទអរគុណឥឡូវនេះតារាកយុទ្ធពីររូបបានស្គាល់រួចមកហើយបាទគឺកញ្ញាលៀបរួមជាមួយនឹងលោកកណ្ដាយើងសោតារាកយុទ្ធយើងមួយរូបទៀតជាសុភមនារីដូច្នេះសូមសម្លេងស្វាគមន៍ទាំងអស់គ្នាបាទเป็นนาขึ้นตายสายเพลงแดงน้ำมันสวนสอง Mistake มอสมสกอยชมวงอุดพาสมองกลวนกลมล้องในตกเมวานเลยขยงปีนาชาวเวียจ้าอ้อยดังกงกงรังมันชายเลยขยงบ้านปีนาชาวเวียจ้าอ้อยดังกงกงรังรังសូមជូនដល់តារាកញ្ញារបស់យើងបាទជួយសួរសិនទេបាទសុខសប្បាយអត់ទេសុខសប្បាយសើចដែរចង់និយាយថាទឹកមុខគាត់សើចមកអត់ដែរគិតថាគាត់មានទុកលំបាកអីរួចសើចស្រស់ជាងនេះបានភ្មិញយូងបាទភ្មិញស្រៀងគ្នាដែរបាទស្អាតដូចខ្ញុំនេះភ្មិញទៀតអូអរគុណចា៎នេះក៏បាយគ្នាយូរដែរចា៎មិនដែរសុខទុក្ខសុខសប្បាយចាការងារសិល្បៈមានយកច្រើនមើលធាត់អត់មកធាត់ទៅចាំមិនឯងថាតេឆើនអូតេឆើនតេឆើនបាទហើយឥឡូវការបកស្រាយនៅបទចម្រៀងមើលទៅប្រហែល100ដែរអាចយកជាជំនះ30បានហ្នឹងងប់អូយតិចជាងគេតិចជាងខ្ញុំទៀតហើយឡើងបកាយជ្រៀងអូនឡើងចាញ់កូនឆ្មាកូនឆ្មា50ហ៎អរគុណច្រើនអញ្ចឹងសង្ឃឹមថាសប្តាហ៍នេះនឹងអាចឈ្នះព្រួយនៅក្នុងសប្តាហ៍នេះវិញ្ញាសារបស់យើងកាន់តែខ្លែកហើយអញ្ចឹងអ្នកទាំងអស់គ្នាសឹងតែអត់បានធ្លាប់លេងវិញ្ញាសានេះទាំងអស់គ្នាចាហើយសប្តាហ៍នេះក៏ជាសប្តាហ៍មួយដើមមកយើងចង់និយាយថាវិញ្ញាសារបស់យើងនឹងដូនអាទិត្យក្រោយអញ្ចឹងបានថាអ្នកទាំងអស់គ្នាគឺជាអ្នកដែលបង្ហើយនៅវិញ្ញាសានេះហើយសំឡេងណាសង្ឃឹមថាអរុងស័ព្ទសោះចាអរគុណចាទីកាន់ទីកាយសំឡេងល្អជោគជ័យណាសូមសម្លេងស្វាគមន៍ទាំងអស់គ្នាបាទសម្រាប់កម្មវិធីរបស់យើងនៅក្នុងវគ្គនេះសូមអនុញ្ញាតសម្រាប់មួយផ្លេសិនថ្មីម៉ដលថ្មីប្រេស៊ីទឹកសណ្តែកបានឲ្យសុខភាពល្អជាងគេស្បែកសស្អាតជាងគេកម្មវិធីរបស់យើងបាទសូមជូនពរឲ្យក្រុមហ៊ុនសូមឲ្យមានការគ្រប់គ្រងពីអតិជនកាន់តែខ្លាំងបន្ថែមទៀតនៅក្នុងឱកាសឆ្នាំថ្មីនេះផងដែរចា៎អរគុណឥឡូវនេះវិញ្ញាសាដំបងរបស់យើងគឺតម្រូវឲ្យតារាគេយុទ្ធទី1មុនគេអញ្ចឹងសូមសម្លេងស្វាគមន៍ជូនដល់សេលៀបមួយចា៎អញ្ចឹងបងប្អូននៅខាងក្រោមលើកដៃទាំងអស់គ្នាថាតើអ្នកណាដែរចា៎មានសមត្ថភាពអាចឡើងលេងជាមួយនឹងសេលៀបបានចា៎សូមជេងបាទអ្នកសមត្ថភាពសូមលើកដៃយកម្នាក់ពាក់អាវពណ៌កាឈូកແລະអើកាឈូកសូមសំឡេងស្វាគមន៍មួយមកបាទជឿជឿជឿបងបីអ្នកត្រូវគ្នាហ្មងលឺភ្លេងបានតែមានសួរមានសួរអើពកឈូកណានេះមីក្រូនៅនេះអរេកាន់ហើយអើពកត្រួយចេកអូខេចាកំឡោះត្រួយចេកឈ្មោះអីខ្ញុំបាត់ឈ្មោះគុណថៃគុណថាន់បាទគុណថាន់ចូលរួមនៅក្នុងកម្មវិធីឆាឆាជាលើកទី1ឬក៏យ៉ាងណាដែរមិនជាលើកទី1ទេបងជាលើកដំបូងមិនដែរមិនដែរបាញ់វិធីកម្ដងចាបាទអូខេហើយអ្នកតំណាងនៅម្ដុំណាអ្នកតំណាងនៅម្ដុំណាទេទេខ្ញុំ
នៅម្ដងពេទ្យលោកសង្ឃបងអូអ្នកដំណើរនៅម្ដងពេទ្យលោកសង្ឃចានៅជិតពេទ្យហ្នឹងឯណាបាទបងអូតានេះនេះឲ្យចូលលេងពេទ្យអីអត់ទេបងអូខេអរគុណហើយអាចយកជ័យជំនះពីសិលាបាននេះសិលាសង្ឃឹមតា50ទេអូនឯងសង្ឃឹមហ្មងសង្ឃឹមហ្មងអឺទៅវាយខ្លះហើយគាត់50ខ្ញុំយក49ហ្មងឲ្យគាត់លើសខ្ញុំមួយជាងគាត់សល់មួយខ្ញុំអីចឹងអូខេចឹងសុំជ័យមកទីកន្លែងបាទហើយវិញ្ញាសារបស់យើងនៅក្នុងវគ្គនេះគឺមានការផ្ដល់ជូននៅទឹកផ្លែឈើ Freshy រួមជាមួយនឹងភេសជ្ជៈប៉ូវកម្លាំងបាកាសបើសិនជាអ្នកទាំងពីរចង់ផ្សើមបំពង់កប៉ូវកម្លាំងបានណាចាត្រៀមបទចម្រៀងទី1ពីរីត្រីបានជួយផ្លៃគូសង្ខារអត់បានចូលទេអត់បានចូលទេពីរីត្រីបានជួយណៃគូសង្ខារនេះគឺជាវាសនាដែលចាប់មកពីបំពេអបសាទចាបានមួយពិន្ទុហើយគេឥឡូវឋានរកបានមួយពិន្ទុហើយសិលៀបបាច់ញើសបដាបដាបាទចាប់ប្រាំបាច់ញើសហើយណាប្រឹងត្រៀមបទចម្រៀងទី2បងបងចាំចាំចាំប្រឹងស្វែងខ្ញុំសូមទូកញ្ញុំណាអូនណាបងចិនតាអូនតែមេតាស្រាជីវាអូនប្រស្នៃបងបាទអៀងធុងណាប្រោថែមខ្លួនឯងមិនទេនេះបាច់យកជុកងាស់ជំនួសមិនហ្នឹងអញ្ចឹងបន្ទុកដែលច្រៀងមិនមិននេះគឺថាមិនត្រឹមត្រូវទេអញ្ចឹងបន្ទុកមួយគឺកាត់មកសល់0ប្រយ័ត្នណាប្រយ័ត្នបន្ទួបើស្អប់ចេះកុំចុចហ្មងកុំឲ្យខាតលុយចាបទចម្រៀងទី3ទាំងប្រុសប្រុសទាំងប្រុសស្រីចូលគ្នាហ្មងណាចាបែរជាបោះសំណប់ហើយមើលទៅបោះសំណប់ដែរហ្មងចាបានម្នាក់មកបន្ទូហើយអេដកវិញដកអស់ហើយនឹងចាបានតលៀបទេបាទបន្ទូណាឥឡូវឲ្យសិលៀបនាំមុខមួយវិញចាបោះចម្រៀងទី4អូខេអបអរសាទរចាបានមកបន្ទុកវិញបាទបត់ហ្នឹងគេថាគេថាលក្ខណៈដៀងមើលសិលៀបបាទអត់ដាច់កន្ទុយភ្នែកទេបត់នេះមិញហ្នឹងណាអឺសំដៃសំដៃបញ្ចូលទាំងអត្តន័យបាទចូលទួវិញចូលទួបងចូលទួអបធូដៃសោះសួរទៅក៏ 49% ទេតែឡើងមកមកចាស់ដៃហ្មងឥឡូវតែមួយស្មើក៏ប៉ុណ្ណាភ័យក៏ប៉ុណ្ណាអោតោះឥឡូវយើងទៅបន្តបត់ជំនាញទី5
គេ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 គ
Chnam ni chnam on sam sam moi hai nai mien nia na la ke dan dan kham mai kham al ko man rai khang pien ke dan dan ta khang mien na mien na ko khnyom man khang khang tva vai man ton dol ku awana da ចាអរគុណស្ដាបានមកបន្ទុកទៀតបាន2ដែរកុំឲ្យតិចពេកចាមិញខាងនេះគេឌៀងខាងនោះខាងនោះឥឡូវគេញ៉ាំវិញមែនមិនដែរឥឡូវមិនដែរគេញ៉ាំវិញអញ្ចឹងអត់អីទេបងអរអីទៅផ្ទះវិញយកទៅសាប់បាទលោកបាទដល់ពេល31ពិតនៅណែអរគុណច្រើនចាមុននឹងជំរាបលាពីទេសកជនមានពីពេញអីដែរបាទសូមអរគុណដល់កម្មវិធីចិត្តឆានិងបងបងទាំងអស់ដែរពិសេសបងដែរអញ្ជើញខ្ញុំហើយខ្ញុំបានឡើងប្រគួតជាមួយបងថាមកខ្សើទៅចឹងអូអត់ហ៊ានទេបងចឹងខ្ញុំសុំថាវិញមកចឹងអូអីទេអរគុណច្រើនណាជួបគ្នានៅក្នុងឱកាសក្រោយទៀតអរគុណជម្រាបលាចាលៀបអាចទៅកាន់ទីកន្លែងបានចាបាទឥឡូវនេះគូទី1បានបញ្ចប់ហើយសម្រាប់តារាកយុរបស់យើងទី1សិលៀបរកបានតែ2ពិន្ទុតែប៉ុណ្ណោះអញ្ចឹងនឹងមានឱកាសសម្រាប់តារាកយុទី2និងទី3ជាបន្តទៀតជាបន្តសូមសម្លេងជូនដល់តារាកយុទី2นี่ไอ้กบอลบลังบลังติดอ๋อครูสงสัยอ่ะสงสัยอ่ะแหมกะกระไดบอลเป็ดประหยัดครูโจอะเตยายสาละใส่เลียบอ๋อจ๊ะจ๊ะมา3บอลគេได้บ่เนี่ยบ่า2 2บอลแซ่ก้ายแล้วสําหรับบ่าวๆในข้างกลางสมชื่อเลิกได้ล่ะบ่าในสมาชิกสมเลิกได้ខ្ញុំសូមអ្នកណាចេះច្រៀងอ่ะបាទសូមអូនឲ្យសោមកបាទខាងលើឲ្យសោខាងបាទសូមសលេងស្វាគមន៍មួយបាទបទូបាទបទូកន្លះហើយកុំតាចាសួរអូនបាទសួរបាទយ៉ាស្វាគមន៍ដល់កន្លែងបាទចុះសួរអូនសុខសប្បាយចឹងបាទអូមីក្រូអូមីក្រូអូយកឲ្យដែរហ្នឹងមិញមានឈ្មោះអ្វីដែរសួរខ្ញុំមកខ្ញុំមែនឆ្លើយទៀតអីចឹងអូខ្ញុំឈ្មោះកកដាឈ្មោះអីដែរអូនលៀងអីបងបាទលៀងអីលៀងអីយោលៀងអីសំកកដាតែសំគ្នាហ្មងឈ្មោះស្ដៀងគ្នាមែនតិតលៀងអីចឹងណាអាចយកឈ្នះអត់មកទៅខ្ញុំខំតិចតួចទេបងគឺចាប់ដើមចាយសម្រស់ហើយណាលងអត់ណាបាទមកមកប៉ុណ្ណឹងអត់លងទេអូស្អាតចឹងឥឡូវសុំសុំមកមកបបលមកជុំមកបាល់នេះបបលមកជុំមើលទៅស្អាតអត់ចូលធម្មតាធម្មតាបងបងឲ្យចេញសាច់ដុំបាទអត់ទេធម្មតាធម្មតាមិនអីបងអូខេឥឡូវយើងជួបជាមួយនឹងគូនេះមើលថាតើរបៀបសុភាពបរោះហើយនឹងសុភាពនារីអ្នកទាំងពីរគេហៅថាគូធម្មតាចាសុំជើងបាទឥឡូវមួយណាខ្លាំងជាងមួយណាចាំមើលយើងមានការផ្ដល់ជូនណាបើសិនជាចង់ញ៉ាំទឹកផ្លែឈើ Freshy ក៏បានបាក់កាសក៏បានអូខេបាទភ័យហ៎អត់ភ័យមក25ខ្ញុំអត់ភ័យមែនឥឡូវចុះឥឡូវកុំឲ្យភ័យភ័យកុំឲ្យភ័យអរេឲ្យភាពផ្ដោភាពកក់ក្ដៅផ្ដោភាពកក់ក្ដៅបងសុំសួរអូនភ័យមែនភ័យអត់មេក្រូមានញ៉ែអូនភ័យអូភ័យអឺឥឡូវបងដល់ច្បល់អូនចិត្តបងមកណៃខ្លាចខ្លាចទេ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 អូខេឥឡូវចាដើម្បីកុំឲ្យភ័យញ៉ាំទឹកមកអត់ពេញចិត្តមួយណាអូចង់ញ៉ាំពូភ្លើងក៏បានស្រែភ្លើងក៏បានអូនតាមចិត្តលោកកក់ក្ដៅបេសីណាតោះលោកកក្ដាពិចិត្រអូខេខ្ញុំសុំបកកាសចុះបើកម្លាំងតិចបើចាញ់អីគេ
chứ mấy cái đó liền y liền liền y liền y đặt mặt ốc ở riêng chọn tí là mấy cái bài pay cái bài pay nè trà bắt chim riêng nhưng miền bờ môi bắt được nè bắt chim riêng tí môi liệt ý đang là bay ấy phần này chỗ tua chỗ tua sẽ đi tay không sẽ đi một bốn ba chung ô mà to trên khai con lộ บอกขาดบ้านชุบใส่ปืนตั้งพเนงเศร้าการุมปังเนี่ยนาไอเลยปมจำมือเพลินบัดโซนพลิงเปียงสนนิยาสนสเลสวันก็พ่อยโอ้เอาคนดีเจระดับบ้านใส่หรอเอาเมียสู้มาเลี้ยงอี้ฮะบ่าองสมโตนะไม่เออไม่หอมเลยแกไหมบ้าไม่เออตอนนี้มันมาจอดิโก้เลยอะไรบ้าบัตรเมียนตีมวยบ้ามันจับหายยังมันต่อตัวบัตรเมียนตีปีเตรียมบุตรต้องเตรียมใจบุตรต้องให้บัตรเมียนตีปีบ้ามาดิเกมวยแก้วเล่นจูนสองสาโสมโอนติดท่าพลุงมือเสือพลุงเมเตสรากรอชงานรุ่งโอนก็สรงสรากรอชงานรุ่งโอนก็สรงตีนิ่งหายคือผมทานสองสาผมสาดบอมองเราบอมองบ้าช่วยมวยเดียนเกิดอะไรអត់ទៅចេះម៉ានទេណាបាត់ទៅវិញបាទគឺថាថ្ងៃនេះយកថ្ងៃនេះគឺគឺថាចង់មានតែវិលមុខមកគឺថាចង់វិលមុខដល់សាលោកខ្ញុំនិយាយធំខ្ញុំវិលមុខយើងនៅមកកន្លែងអត់បានទេកញ្ញារត់តោះតែយើងឆ្វេងស្ដាំខ្លះបានបានបាទអូខេចូលទៅកញ្ញារត់ទៅមានសេវាទៅរត់បាត់លេងមកអូខេច្រើនចាងាត់ដងកែងត្រូវគ្នាសោះហ្នឹងហ៎ព្រមចាំមើលមើលកពុះប៉ុនគ្នាកពុះម៉ានដែរអឺហើយគ្នាបាទគ្នាមួយតែមើលកែងខ្ញុំអត់មានកែងទេបាទទុំបីទឹកឡើងចាទីបន្តបទចម្រៀងទី3ដល់ដល់គ្នាស្រួលស្រួលបបួលមិនខ្លាចខ្លួនយំហត់ណាបែកពីថ្មីហើយកាន់ថាខ្លួនសមធ្វើដូចមិនជួយអារម្មណ៍ជួយស្រីអបសតអបសតបានពីមិញបានមកបន្ទូនឹងទាំងមិញមិញពីហ្មងខខខ្ញុំទាំងមិញបាទកញ្ញារត់ហ្នឹងណាប្រកែណារឿងបោះប្រយងហ្នឹងបាទអាបត់គេឆ្វេងឲ្យបោះទៅស្ដាំអរេជុំភ្លេងស្ដីអរេជុំសុំសរសើរដោយស្មោះអ្នកក្លាហានពិតជាប្រកែមិនអាចរកអ្នកព្រៀបទៅបានទេណាអ្នកក្លាហានអើយចាអូនទៅស្ពាក់បាយជើងហ្នឹងម៉ែដល់បាយជើងមកឯងបោះណាខ្ពស់ជាងបោះខ្ពស់ស៊ីលុយឡាចាអរគុណច្រើនឥឡូវនេះអលៀងអ៊ីអ៊ីបានមួយបន្ទូហើយចាំបន្តទៀតបាត់ចម្រៀងទី4អូនមិនសោដូចជារីដរតៃរូបងមិនល្អសាច់មកមិនសោដូចជារីដរតៃគឺមិនដេញធំជាតិប្រឡៃស្ងងល់ទេដីស្ដាតែមួយទួងជារីដរតៃគង់ជាតិក្រាលៃស្ស្ដាយតែមួយអប្រេតែកាយគ្មានខ្វះអ្វីឡើយវ
ៀងគ្រប់លក្ខណៈយោមានគ្រប់លក្ខណៈប្រៃតែកាយគ្មានខ្វះអ្វីឡើយអូខេអបអរសាទរមួយបាទបាទយ៉ាងខ្ញុំឲ្យធ្វើវិធីការនេះគេថាខ្ញុំមិនដូចដូចគ្រាវកាច់គ្រាវទេខ្ញុំមិញខ្ញុំនិយាយថាបន់ណោបីដងមិញបឹបមកចូលវិញហ៎ចូលអូចូលវិញចូលសុខមកចាញ់អរគុណច្រើនចឹងបន្ទុនេះបានមកបន្ទុបានម៉ាងហើយអីបាន3ឆ្នាំនេះអីកូនបើប៉ាគេណាចាយកទៅតាមមួយហ្នឹងមកប្រទេសអាឈ្នះកូនចាបាត់ទីមានទីម៉ាណាបាត់ចម្រៀងទី5ឥឡូវចូលដល់ទី5ចាទី5 1 2 3អីអត់ទុកអីគ្នាខ្លះទេអីស្រែគុណកំពេញមិនខំធ្វើការអាពួយវាចង់បានប្រពុតការងារចូលគុណកំពេញចិត្តធ្វើការចូលបានអេទូទាំងអើយចាក់ចៃនឹងទីដល់បានមែនឃើញទេឃើញទេអីចង់ចាយសម្រាប់ដាក់លៀងអ៊ីលៀងអ៊ីដាក់មកផាច់វិញឃើញអត់ទៅក៏ទៅក៏ទៅមិញទៅជ្រៀងចេញហើយដោយសារតែលឹងអ៊ីចេញអាអូស្មាន់កម្មនេះមកធ្វើខ្ញុំពូលងងមិញពូលខ្លាំងបងបាទពូលងងចាញ់ដល់នឹងដែរមិញចាញ់ដល់នឹងនេះនៅចាំមើលបុកបងឯងបានតែមួយទឹកទេហ្នឹងចឹងហ៎ចាអរគុណចឹងមិញនឹងខំសរសើរដល់បាត់3លើដក1វិញ2ទុក2ស្មើសៃលៀបសៃលៀបមានទឹកមន់លេបវិញចាតែនៅសល់មកបាត់ទៀតចាបាត់ទៀតណាបាត់ចុងក្រោយចាត្រៀមអ្នកទាំង2សល់បាត់ចម្រៀងចុងក្រោយមកបាត់ទៀត1 2 3ไอ้โอ๋นายទៅធ្វើការពីព្រឹកទៅយប់បាក់ជាមានតែបងរមូលកាគៀមមិនឈប់ថ្ងៃណាក៏យប់ក៏ព្រោះដល់គុកលិតតែស្រាអូនសួរពេលណាទៅបងចៅខាណេះចៅវាយបំផៅផឹកអបអរសាទរកាចង់អីទៀតអូយអូយចង់ទេចៃតែមកឆានសំដែងចិត្តទាំងអស់ហើយអត់ទេសំដី DJ មិនទេគាត់ DJ ម្ល៉េះអូមែនតាតាំងពីបើកវគ្គបើកវគ្គនោះមួយខាងនេះហងខាងនេះផងខាងនេះហងអត់ទេតែ user ទេបាទនៅតែមួយពុយអរគុណពុយយើងចូលគ្រាន់តែតិចឆ្ងាយតិចអរគុណអរគុណឥឡូវសរុបបន្ទូសម្រាប់អ្នកទាំងពីរតារាកិត្តិយសទី2គឺបាន3បន្ទូរីហើយចំពោះស្រីគឺទទួលបាន1អរគុណបាទមុននឹងជម្រាបលាពីបងប្អូនមានពាក្យពេញໄວដែរសូមជ័យចាជាចុងក្រោយអរគុណដល់ស្ថានីយ៍ទទួលបាយ័នដែលបានផ្ដល់កិត្តិយសឲ្យនេះខ្ញុំបានមកលេងកម្មវិធីបាទហើយជូនពរបងទាំងអស់គ្នាមានសុខភាពល្អចាអរគុណចាជួយមួយជួយមួយទៀតអឺអូអូអូនអរគុណច្រើនណាស់ជួយគ្នាឱកាសក្រោយទៀតអរគុណចាយកទៅបានយកទៅបានកាន់ទីកន្លែងបានខ្ញុំទៅដែរណោះចាខ្ញុំទៅផ្ទះចង់ចង់នៅនឹងបន្តក៏បានអីសុគួយចុះអរគុណឥឡូវខែនោះនៅកម្ដរសេនិចវគ្គក្រោយអញ្ចឹងបាទបាទអរគុណច្រើនចាជាបន្តទៀតសូមជម្រាបតារាកិត្តិយសទី3ចាសនេះជ្រើសរើសដៃគូមួយទៅចាំបានខាងសុភិបរោះឬក៏នារីដែរបាទសមាជិកសូមលើកដៃទាំងអស់គ្នាមួយមកអឺពាក់អាវពណ៌ប្រផេះមូដៃចាសសូមជើញបាទអាវកបយចាអូយដឹងចេះអត់តែអ្នកលើកសើតែចេះជួយកាបន្លំអញ្ចឹងណាអត់ចេះអញ្ចឹងទៅចាសួរអូសង្ហាណាចាមានឈ្មោះអីដែរឈ្មោះបណ្ឌិតបងចាំដៃអូខេបណ្ឌិតចាថ្ងៃនៅសិក្សាឬក៏នៅសិក្សាបងនៅសិក្សាតាទីម៉ែនឆ្នាំទី2អូឆ្នាំទី2ហ៎អូអញខ្មាស់រៀនដល់ទី8ចាអរគុណច្រើនអញ្ចឹងចូលរួមកម្មវិធីឆាឆានេះលើកទីប្រហែលហើយលើកទី1បានលេងលើកទី1ហ៎ចាមុនមិនគេឲ្យលេងមុខនេះវិញតាលេងឯងបងឲ្យលឿនដល់ចិត្តរៀបការចិត្តការហេ
េមិនស្គាល់គ្នាពីកាលឺតនឹងគេចិត្តការទេអត់ទេឃើញក្នុង Facebook แฟนក្នុង Facebook អូแฟนហ៎ចាណាគេแฟนណាគេខ្ញុំแฟนខ្ញុំแฟนខ្ញុំแฟนលោកលោកแฟนខ្ញុំបាទខ្ញុំแฟนអរគុណច្រើនណាសង្គមថាយកទឹកប្រាក់បានច្រើនពីកម្មវិធីអាចទៅកាន់ទីកន្លែងបានចុះផ្សេងឥឡូវយើងមកមើលការប្រកួតគូទី3ស៊ីសាច់ហត់ឈាមរវាងកញ្ញានិចនិងកំឡោះបណ្ឌិតបានតិចទៀតលេងកន្លោះហើយអរគុណច្រើនចាបទចម្រៀងទី1เอ็งก็ชื่อคงโดนลาขึ้นลางเลิกขึ้นจอกร้องเนี่ยข้างซ้ำหอข้างใช้โอ้ยกันไหลหนึ่งหายไม่จะมองว่าเอาโมซาโต้อักกันแจอะไรนี่นิกบานมาประตูหายบัตรจำเรียงตีมวยแจที่มันต่อเตี้ยคือยังเช่นเจ้าเราบัตรจำเรียงตีปีหลังเชิญวงดาราเรียงกมดอเปรียจันสันจับจอจับรอไลน์กูวีอายคล่อมมือเตลียดนักน้องกายยาทั้งไงนักยมเมียนสายนังเกអរអរសាទរនៅឲ្យចិត្តចិត្តនឹងសួរឯណានៅចិត្តចិត្តនឹងនឹងហ្នឹងធ្វើឲ្យសួរសួរឯណាស្នេហានៅណានៅចិត្តនឹងប្រយ័ត្នសួរច្រើនពេកហើយឡើយអឺឥឡូវនេះគេថាពីបាត់បានកន្លងមកទៅអ្នកទាំងពីរម្នាក់មកបន្ទុកត្រូវការទៅកម្លាំងអីទេចង់ញ៉ាំអីមួយណាបាក់អូបាក់កាដូចគ្នាដែរចិត្តដូចគ្នាទៀតអ្នកនៅក្រោយនឹងគាត់គាត់តិចគាត់តិចអូគាត់ហើយតិចអូហ្នឹងហើយអ្នកក្រោយនឹងគូតឈាមក្រោយហងអ្នកក្រោយគូតឈាមឡើយតាមចិត្តខឹងអកចាជីវតាជិតចូលបាត់ចម្រៀងទីសុំស្វាគមន៍ទៅអាបាត់ចម្រៀងទី3បន្ទាប់ពីទៅកម្លាំងរួចមកបត់នឹងអត់ចេះទាំងអស់គ្នាបត់ចម្រៀងទី4កុំព្រមដាចូលមករៀនពីបាយជាសោកាកណ្ដោយកណ្ដាយអោជាបានចូលគូនដល់ចាំចាំទុំព្រះអើយផ្ទះញ៉ាក់មួយលេងជួបបានម្ដងចេះតែកណាគិតដល់មកដូរខ្លាំងយកបន្ទុកមែនដូរចង់ជាងយកបន្ទុកមែនមកចង់មកបន្ទូអីជើងលេអកូនច្រើនអញ្ចឹងមកបន្ទូនេះនិចធ្វើអត់បានទេបាទស្ដាយហើយមិនទៅដល់មកបន្ទូបានមួយឥឡូវកាត់សល់សូន្យវិញទៀតអកូនជិះបន្តទៀតបទចម្រៀងទី5ចេះហេបងអ
មួយនោះរងវិលីអូលយទេលយទេមើលស្វាមួយនោះរងវិលីអូលយទេលយទេវាពាក់ហឺហាហើយលាក់វ៉ែនតាក៏លយម្លេះទេថ្ងៃមុនទៅស៊ីមីឆានៅក្បាលសូយ៉ាចៃសង្សាគេថ្ងៃនេះមកចូលរមងខាច់សង្សាគេថ្ងៃមកដើរចូលវងគេរួមក្រវីរួមទៅវិញរួមទៅវិញឲ្យកលយម្លេះទេរួមក្រវីរួមក្រលែងហើយយើងធ្វើទៅដល់កលយម្លេះទេស្វារុកវីលីអូអីយយមើលស្វារុកវីលីអូស្វារុកវីលីអូអីយយមើលស្វារុកវីលីអូស្វារុកវីលីចាអរគុណអរគុណសាទរមួយបាទអរគុណច្រើនចាបានមែនបាទទៅវិញ2បាន2ហើយចាយើងនៅសាប់បាត់ចម្រៀងមួយបាត់ទៀតគឺជាបាត់ចុងក្រោយហើយបាទសង្ឃឹមថាសិនិចរងមកបន្ទូទៀតអមណាធ្វើអូមកបន្ទូធ្វើឆ្នាំលេបចាបាត់ចម្រៀងទី6ពិន្ទុមកនេះគឺទទួលបាន1ពិន្ទុ1ពិន្ទុពីឯងបងប្រុសទទួលបាន2ពិន្ទុបើណាបត់ជើងក្រោយមិញថាបិទត្រូវឆ្ងាញ់ណាទៅដូចខំគ្នាមកលេងជាមួយហ្នឹងបាទលឺមុននឹងលឺក្អួតឈាមហ៎អត់ដឹងទេអត់ដឹងអីហ៎អរគុណច្រើនចា៎មិនហ៊ានលោករិតមិនហ៊ានហ៊ានតែហល់មួយមើលអូខេអរគុណច្រើនបណ្ឌិតប្រាសការជួបថ្ងៃនេះមុនជម្រាបលាមានពាក្យពេចន៍អ្វីដែរសូមអរគុណដល់ទូស្ថានីយ៍ទូទៅបាយ័នហើយកម្មវិធីចាចឆាដែលបានឲ្យខ្ញុំមកលេងនឹងកម្មវិធីឆាឆាឆាសុបាយទាំងអស់គ្នាបងមានសង្សារនៅនៅនៅហ៎បាទមែនមានគូដឹងអរគុណច្រើនណាជួបគ្នាឱកាសក្រោយទៀតចាអរគុណសំណាងល្អចានេះឯងកាត់ទីកន្លែងបានអរគុណច្រើនមកប្រិមត្តទូរទស្សនិកជនជាទីគោរពនៅក្នុងវិញ្ញាសាដំបងនេះពិន្ទុសម្រាប់តារាកាយុរបស់យើងគឺមានដូចកម្មចន្ទាចាតារាកាយុទី1បាន2ពិន្ទុតារាកាយុទី2បាន3ពិន្ទុតារាកាយុទី3បាន1ពិន្ទុចាបាទវគ្គក្រោយយើងនឹងបានឃើញថាតើតារាកាយុណាមួយដែលមានពិន្ទុច្រើនជាងគេឈ្នះប្រចាំសប្តាហ៍ពីកម្មវិធីសំពេសម្រាប់មួយផ្លិតសិនបាទ